បសួរពុកម៉ែបងប្អូនអ្នកគ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញបងប្អូនអ្នកគ្នាអំពីរបៀបមើលទឹកថ្នាំឡានប្រុសអញ្ចឹងឡានប្រុសគឺជាឡានមួយដែលពេញនិយមប្រើនៅស្រុកខ្មែរយើងហើយស្រុកគេហើយក៏ពេញនិយមដែរតែប៉ុន្តែមករយៈនេះគឺយើងពេញនិយមប្រើដោយសារតែសាំងបងប្អូនឡើងស្រាប់តែសាំងគឺឡើងថ្លៃហើយឡានប្រុសគឺជាឡានមួយដែលសន្សំសំចៃសាំងខ្ពស់មែនតើដោយសារវាប្រើប្រព័ន្ធ hybrid មានហើយ hybrid នេះគឺបញ្ជាក់ថាគឺវាប្រើគុយផងវាប្រើសាំងផងអញ្ចឹងហើយឥឡូវថ្ងៃនេះខ្ញុំចង់បង្ហាញអំពីរបៀបមើលទឹកថ្នាំឡានប្រុសបងប្អូនបងប្អូនទាំងអស់គ្នាចំណាប់អារម្មណ៍ចង់ទិញឡានប្រុសវាទៅប្រើហើយចង់ទិញបានថ្នាំសេនអញ្ចឹងគឺបងប្អូនមកតាមដានវីដេអូរបស់ខ្ញុំនេះបងប្អូននឹងទទួលបានឡានដែលស្អាតដែលពោពេញទៅដោយទឹកថ្នាំមានថ្នាំសេនចេញពីរោងចក្រតែម្ដងផ្នែកសម្រាប់បងប្អូនមួយចំនួនគាត់ថាគាត់មិនសូវខ្វល់ជាមួយទឹកថ្នាំទេទៅបាញ់បាញ់ចុះមានតែសារបាញ់ហើយស្អាតប៉ុន្តែខ្ញុំបញ្ជាក់ជាមួយបងប្អូនតិចតែថ្នាំនៅពេលដែលបាញ់ស្រុកខ្មែរគឺបាញ់ហើយភ្លាមវាស្អាតមែនប៉ុន្តែបងប្អូនប្រើត្រឹមតែ6 7ខែមួយឆ្នាំហ្នឹងគឺវាចាប់ប្រើមានស្លော့ទៅស្លော့ទៅហើយប្រើអាចចូលមួយឆ្នាំហ្នឹងវាផ្ទុះផ្ទុះចេញមកតែម្ដងអញ្ចឹងឯងបានបងប្អូនយើងជាច្រើនទិញថ្នាំទិញឡានភិកច្រើនគឺសំដៅទៅលើថ្នាំសៀនប៉ុន្តែមានមួយចំនួនតូចមានណាគាត់អត់ចេះមើលហើយមួយចំនួនទៀតឲ្យតែថ្នាំរលោងរលោងគាត់ថាបាញ់បាញ់ចេះឲ្យតែថ្មីស្អាតអញ្ចឹងប៉ុន្តែខ្ញុំបញ្ជាក់ជូនបងប្អូនណាគឺថ្មីហើយស្អាតមិនបានយូរអញ្ចឹងឥឡូវយើងមកមើលរបៀបមើលទឹកថ្នាំឡានឡានប្រុសតែម្ដងអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបញ្ជាក់អំពីរបៀបមើលមកជុំតែម្ដងប៉ុន្តែចំណុចដំបូងគឺខ្ញុំផ្ដោតទៅលើទ្វីរបស់វី4អញ្ចឹងឡានប្រុសវាខុសជាមួយនឹងឡានផ្សេងផ្សេងតិចសម្រាប់ទ្វីវានៅក្នុងការមើលទឹកថ្នាំវាស្រួលទេអញ្ចឹងយើងមកមើលទីនេះជាមួយខ្ញុំអញ្ចឹងសម្រាប់សាច់ឡានប្រុសប្រសិនបងប្អូនមើលលើនេះគឺទឹកថ្នាំវាគឺវារលោងតែអញ្ចឹងណាតែប្រសិនបើចង់ដឹងថាថ្នាំទ្វីនឹងវាសិនអញ្ចឹងយើងមានចំណុចជាច្រើននៅក្នុងការមើលបន្តែឥឡូវចំណុចតែខ្ញុំចង់បង្ហាញបងប្អូនឲ្យចេះមើលហ្នឹងគឺទី1គឺបងប្អូនមើលមកខាងក្រោមចាប់ពីអត្តនុងនេះចុះមកក្រោមទាំងអស់ទ្វីទាំង4ហ្នឹងគឺដូចគ្នាទាំងអស់បើសិនជាឡាននឹងទឹកថ្នាំវានៅសិនអញ្ចឹងគឺបងប្អូនក្រឡេកមើលកន្លែងបងមើលតាមវីដេអូរបស់ខ្ញុំមើលតាមកាមេរ៉ានេះឃើញច្បាស់អញ្ចឹងគឺបងប្អូនឃើញវាក្រើមឃើញវាក្រើមក្រើមវាខុសគ្នាជាមួយនឹងទឹកថ្នាំខាងលើនេះបងប្អូនមើលទឹកថ្នាំខាងលើគឺវារលោងប៉ុន្តែសម្រាប់ទឹកថ្នាំទ្វីរបស់វាអញ្ចឹងខាងក្រោមនេះគឺវាត្រូវរៀងក្រើមអញ្ចឹងខ្ញុំថតវីដេអូយឺតយឺតជូនបងប្អូនមើលអញ្ចឹងបងប្អូនមើលឃើញកលាក្រូចរៀងក្រើមក្រើមទេអញ្ចឹងដូចតែនេះអញ្ចឹងបងប្អូនមើលនេះសិនសិនជាបងប្អូនមើលឃើញនេះអានេះវាក្រើមច្បាស់ជាងអាថ្នាំក្រមនេះប៉ុន្តែទ្វាររបស់វាដូចគ្នាដែរទ្វារវាចាប់ពីថ្នាំក្រមហ្នឹងមកគឺក៏វាត្រូវយ៉ាងក្រើមបងប្អូនមើលកាមេរ៉ាហ្នឹងច្បាស់មកជាងផ្ទៀងមើលមកជាបងប្អូននឹងឃើញក្រើមមកហើយទៅតែអាថ្នាំក្រមនេះសិនគឺក្រើមអញ្ចឹងដូចគ្នាអញ្ចឹងយើងមើលទ្វារមុខវាក៏ដូចគ្នាដែរបើសិនថាថ្នាំវានៅសិនអញ្ចឹងគឺទ្វារមុខហ្នឹងអញ្ចឹងអាកន្លែងហ្នឹងគឺវានៅត្រូវក្រើមក្រើមបងប្អូនមើលតាមហ្នឹងមកជាបងប្អូនឃើញណាឃើញវានៅក្រើមត្រូវមកវាអត់រលោងដូចនៅខាងលើនេះទេអញ្ចឹងទ្វារទាំង4បងប្អូនមើលទ្វារ2ខាងឆ្វេងទៀតទៅអូខេអញ្ចឹងអានឹងចំណុចទី1នៅក្នុងការមើលទ្វារហ្នឹង
ហើយចាំយើងមើលតិចនិចបន្តទៀតអញ្ចឹងយើងមើលទ្វារបន្តនេះតិចណាអញ្ចឹងតើខាងក្រោមនេះវានឹងក្រើមចឹងដែរអត់អញ្ចឹងបងប្អូនមើលទៅប្រសិនបើបងប្អូនទៅទិញឡានព្រោះឲ្យឃើញអាទ្វារខាងក្រោមនឹងរលោងមានព្រោះ04 05 06 07 08 09លើកលែងតែ010ទេចឹងចាប់ពី09ចុះក្រោមមកគឺថ្នាំទ្វារនឹងគឺត្រូវក្រើមទៅហើយថ្នាំនឹងគឺថ្នាំប្រសិនបើថាវាប៉ះចឹងគឺវាត្រូវរលោងដល់ហើយអញ្ចឹងថ្នាំស៊ីនគឺត្រូវតែក្រើមអញ្ចឹងដូចគ្នាដែរចឹងក្រើមមកផុតតែម្ដងបងប្អូនមើលអញ្ចឹងគឺអានឹងសម្រាប់មើលថ្នាំខាងក្រោមប្រសិនបើថ្នាំនឹងប៉ះអញ្ចឹងគឺមានត្រូវបាត់ឲ្យក្រើមនឹងហើយទ្វារដូចគ្នាដែរចឹងបងប្អូនចាប់ដើមកលែកមើលទ្វារនេះបន្តទៀតគេចឹងបងប្អូនមើលមកចឹងគឺទ្វារនឹងគឺត្រូវតែក្រើមត្រូវមកបន្តិចប្រសិនបងប្អូនមើលផ្ទាល់វិញគឺច្បាស់តែម្ដងប៉ុន្តែបងប្អូនមើលឥឡូវនេះគឺអត់មានត្រូវនេះគឺរលោងយល់អានេះសម្រាប់តិចនិកទី1ទី2យើងចង់មើលតិកៀកម្ដងអូខេចឹងតិកៀកចង់ដឹងថាតិកៀកនឹងថ្នាំស៊ីនឬក៏មិនស៊ីនចឹងទី1គឺបងប្អូនមើលស្កុតសិនគឺស្កុតតិកៀកអូខេចឹងអានេះយើងអាចមើលដល់វាបុកមើលដល់វាប៉ះទៀតណាស្កុតនេះខ្ញុំបញ្ជាក់បងប្អូនថាស្កុតស៊ីននេះមាន3-4ប្រភេទដែលគេយកមកបន្លំមានថ្នាំឡានហ្នឹងគឺគេបាញ់ហើយគេយកស្កុតស្រុកខ្មែរយកបិទប៉ុន្តែស្កុតបិទគឺអត់ដូចស្កុតស៊ីនវិញទេស្កុតវាថ្លាមានស្កុតខ្លះថ្លាស្កុតខ្លះគឺកម្មៅដូចស្កុតស៊ីនអញ្ចឹងប៉ុន្តែបងប្អូនមើលទៅវាអត់ជាប់ជាមួយនឹងតូឡានទេទៅអត់ជាប់តូឡានទេអូខេហើយមួយទៀតប្រសិនបើស្កុតនឹងស្កុតស៊ីនដែរប៉ុន្តែបងប្អូនឃើញស្នាមថ្នាំប្រឡាក់អញ្ចឹងក៏បញ្ជាក់ថាកន្លែងហ្នឹងគឺបាញ់ដែរអាហ្នឹងសម្រាប់មើលទឹកថ្នាំហ្នឹងអញ្ចឹងបើបាត់ស្កុតហ្នឹងកន្លែងហ្នឹងគឺអាចប៉ះនិងអាចបាញ់ឡើងវិញហើយបើស្កុតស៊ីននៅមែនប៉ុន្តែបើប្រឡាក់ថ្នាំកន្លែងហ្នឹងមានតែកន្លែងហ្នឹងគឺបាញ់ប៉ុន្តែគេយកស្កុតกระดาษមកបិទដើម្បីទុកអាតែមតិចហ្នឹងហើយមួយទៀតឃើញតែមតិចហ្នឹងមែនបិទមកថ្លាចេះមកទៀតចឹងមានតែកន្លែងហ្នឹងក៏បាញ់ដែរគឺយកស្កុតសុខ្មៃយកបាត់ឬក៏មួយទៀតគឺបងប្អូនមើលទៅវិញកម្មៅប៉ុន្តែវាហៅទៅគឺវាអត់ជាប់ជាមួយនឹងតូឡានទេចឹងគឺបញ្ជាក់ថាឡានហ្នឹងគឺគេមានតែអាចប៉ះកន្លែងហ្នឹងឬក៏គេធ្វើថ្នាំកន្លែងហ្នឹងហើយអញ្ចឹងយើងមើលតិកៀកខាងស្ដាំទៀតទៅដូចគ្នាដែរចឹងសម្រាប់ឡាន Pro សម្រាប់ឡាន Highlander គឺមានប៉ុន្តែពួក330អត់មានទេដូចពួកកាមេរ៉ាអីមានស្កុតអញ្ចឹងដូចគ្នាអញ្ចឹងបងប្អូនមើលទៅអញ្ចឹងបងប្អូនមើលស្កុតហ្នឹងមកអូខេអញ្ចឹងនេះគឺថ្នាំប៉ូលីទេយើងជូតចេញទេមិនមែនថ្នាំយើងបាញ់ទេអូខេអញ្ចឹងបងប្អូនមើលឃើញស្កុតស៊ីមនេះគឺស្អាតអញ្ចឹងអញ្ចឹងបញ្ជាក់ថាតិកៀកនេះក៏នៅដែរហើយអញ្ចឹងតិកៀកហ្នឹងក៏នៅក្រើមដូចតាំងក្រោមហ្នឹងឃើញទេប្រសិនបើថាវាអត់បាញ់ថ្នាំទេបងប្អូនមើលឃើញតិកៀកហ្នឹងនៅដូចគ្នាហើយបន្តមកគឺយើងមើលយើងចាប់ដើមមើលកាវនេះមកមើលថ្នាំនេះអាចមើលដល់បុកប៉ះទៀតឥឡូវយើងមើលចំណុចពិសេសកន្លែងក្រើមនឹងហើយស្កុតនឹងហើយបណ្ដៃចុះទ្វារនឹងយើងអាចមើលកន្លែងណាបានទៀតបងប្អូនអាចមើលដៃទ្វារចឹងដៃទ្វារបងប្អូនអាចប្រហើបមើលប្រសិនបើយើងប្រហើបទៅបងប្អូនឃើញថ្នាំប្រឡាក់នៅជាប់ខ្មៅនេះចឹងបញ្ជាក់ថាទ្វារនឹងក៏បាញ់ដែរចំណុចបន្តទៀតគឺបងប្អូនអាចមើលនៅកន្លែងខ្មៅនេះកន្លែងពលានេះបើសិនបើឃើញពលានេះឃើញស្នាមប្រឡាក់ថ្នាំឃើញអីចឹងគឺបញ្ជាក់ថាទ្វារនឹងបាញ់ដែរចឹងយើងមើលទាំង4ទេទ្វារយើងប្រហែលដៃទ្វារមើលតិចទេអូខេអត់ឃើញទេចឹងឡាននេះ
ឃើញបងប្អូនមើលខាងខាងស្ដាំនេះគឺទ្វីទាំង2វានៅស៊ីននេះអស់ទាំងនោះហើយបន្តមកទៀតបងប្អូនមើលកន្លែងកលុកកលៀតនេះទៀតទៅគេដូចគ្នាដែរបើមានស្នាមថ្នាំប្រឡាក់មានតែកន្លែងហ្នឹងគឺបញ្ហាហើយអញ្ចឹងយើងមើលដល់ស្ពលយើងមើលដែរទីមើលតែមនេះតែមនេះប្រសិនបើថាគេបាញ់គេឈូសចោលអញ្ចឹងគេបិទស្គុតកាលអាស្គុតមុខ2មកបងប្អូនឃើញក្រាស់ក្រាស់មែនស៊ីនមកជាប់ឡានចេះអញ្ចឹងមានតែតិចនេះ I'm sorryមានស្ពលខាងស្ដាំនឹងគឺបាញ់ប្រសិនបងប្អូនឃើញគេបាត់ស្គុតមុខ2ខាងក្រាស់ក្រាស់មកជាងមានអាកន្លែងនឹងគឺគេបាញ់ហើយហើយអញ្ចឹងយើងអាចមើលកលុកក្លៀតនេះទៀតឲ្យគេកន្លែងកលុកក្លៀតនេះតទៀតទៅអញ្ចឹងយើងចង់ដឹងថាថ្នាំវាស៊ីនស៊ីនបងប្អូនអាចមើលអញ្ចឹងណាអូខេអញ្ចឹងគឺបានហើយហើយមើលកន្លែងជាគៀងទៀតទៅកលុកក្លៀតទៅជាគៀងនឹងមកប្រសិនថាឃើញប្រឡាក់ថ្នាំទៀតអញ្ចឹងមានណាមានណាអាស្ពលខាងស្ដាំនឹងបាញ់បណ្ដៃអត់ទេឡានមួយវិញគឺខ្ញុំធានាជូនបងប្អូនសម្រាប់ Paul Tweed គឺនៅស៊ីនឹងអស់គឺខ្ញុំរើសមែនតើនៅក្នុងការទិញថ្នាំទិញឡានហើយសម្រាប់ថ្នាំនេះឲ្យបងប្អូនមើលទៅជាងគឺនៅស្អាតទាំងអស់ថ្នាំស្រួលមើលដែរបងប្អូនអាចមើលពីក្នុងជិះមើលសិនតែឃើញចូលខ្មៅខ្មៅនឹងប្រឡាក់ថ្នាំឬក៏ឃើញអុចអីមួយមកអញ្ចឹងមានណាគឺថ្នាំនឹងគឺបាញ់អញ្ចឹងតិកយើងមើលបន្តទៀតទៅតិកក្រោយវាដូចជាដែរជាងកន្លែងនេះត្រូវចំណុចពិសេសដែលបងប្អូនត្រូវមើលគឺចំណុចកលុកកលៀតហ្នឹងហើយដើម្បីមើលដឹងថាឡាននឹងបាញ់ថ្នាំបាញ់គឺបងប្អូនមើលកន្លែងកលុកកលៀតហ្នឹងទីគីហ្នឹងអូខេតោះហើយចេះទ្វារក្រួយទ្វារក្រួយនេះដូចគ្នាដែរសម្រាប់ទ្វារក្រួយនេះជាងបងប្អូនមើលឡានខ្លះគឺប្រឡាក់ដល់ឲ្យកន្លែង sensor នេះឡានខ្លះគឺប្រឡាក់ដល់កន្លែងនេះចូលខ្មៅខ្មៅខ្ញុំអូសមកហ្នឹងជាងគឺបញ្ជាក់ថាឡានហ្នឹងគឺបាញ់ថ្នាំប្រសិនបើថាឃើញស្នាមប្រឡាក់ឲ្យឃើញអា logo នេះមានអ្នកបាត់ស្គុតមុខ2មកក្រាស់ទៀតមិនមែនជាប់អញ្ចឹងទៀតអញ្ចឹងមានអាឡានហ្នឹងគឺបាញ់ថ្នាំឲ្យបកហ្នឹងគឺបាញ់ថ្នាំអញ្ចឹងយើងមើលដល់តែមទៀតក៏ដូចគ្នាអញ្ចឹងសិតទៅជាចំណុចពិសេសដែលបងប្អូនអាចមើលដឹងថាឡានហ្នឹងតើទឹកថ្នាំមានស៊ីនឬក៏មិនស៊ីនអញ្ចឹងយើងមើលមកកន្លែង Toyota នេះអីហ្នឹងទៅអូខេមានប្រឡាក់អីអត់យើងមើលនេះមកអូខេអញ្ចឹងបើសិនបងប្អូនមើលឃើញស្អាតបែបនេះអញ្ចឹងគឺបញ្ជាក់ថាឡានហ្នឹងគឺទឹកថ្នាំនៅស៊ីនស្អាតមែនតើចឹងតិកខាងនេះដូចគ្នាដែរបងប្អូនមើលមកតិកអីហ្នឹងគេចឹងយើងមើលកលុកក្លៀតហ្នឹងមកអូខេទោះបីជាគេបាញ់គេបកអាហ្នឹងមែនតែក៏បងប្អូនមើលទៅហើបហីកន្លែងកលុកក្លៀតហ្នឹងប៉ូលីអត់កើតទេចឹងគឺកលុកក្លៀតហ្នឹងគឺបញ្ជាក់ឲ្យបងប្អូនឃើញដឹងថាឡានហ្នឹងគឺបាញ់ហើយចឹងបងប្អូនមើលកលុកក្លៀតហ្នឹងតែណាអូខេបើចង់ចេះមើលឆ្នាំឡានហ្នឹងអូខេហើយយើងទ្វីអស់នេះមិញខ្ញុំប្រាប់ថាប្រហែលចានេះក៏បងប្អូនទៅប្រហែលដូចខ្ញុំនឹងដៃទ្វីប្រហែលវិញមកមើលវាច្បាស់ជាងសំដាក់កាមេរ៉ាហ្នឹងទៅខ្ញុំបងប្អូនមើលទៅប្រសិនមកថាឃើញស្នាមឆ្នាំប្រឡាក់ណាមួយចឹងបញ្ជាក់ថាឡានហ្នឹងគឺបាញ់ហើយទ្វីហ្នឹងហើយនេះចឹងយើងមើលទៀតទៅកន្លែងពឌីហ្នឹងមើលដូចគ្នាទាំងអស់អូខេចឹងរបៀបមើលយើងមើលទៅដឹងថាឡានហ្នឹងអូឆ្នាំមានស៊ីនហើយចំណុចក្រោមមិញខ្ញុំប្រាប់បងប្អូនថាវាក្រើមមកចឹងយើងចេះមើលអាក្រោមនេះផងយើងចេះមើលអាក្រោមនេះផងហើយយើងចេះមើលកន្លែងនេះទៀតចានេះខ្ញុំអត់បានជួរទេយើងឆ្នាំឡាននេះគឺបញ្ជាក់នៅស៊ីនមកជុំតែម្ដងចឹងបងប្អូនមើលទៀតទៅដៃទ្វារចឹងយើងប្រហែលមើលវាមកអូខេតើមានស្នាមឆ្នាំប្រឡាក់អត់ឡើងចូលណាអានេះទៀតទៅអូខេតើបងប្អូនមើលទៅអូខេចឹងគឺនឹងដឹងហើយហើយចឹងយើងមើលថ្ពល់មកទៀតណាតើយើងមើលមកបើសិនថាឃើញប្រឡាក់មកនេះចឹងបញ្ជាក់ថាឡានហ្នឹងគឺបាញ់ឥឡូវយើងមើលធ្នឹមទៀតទៅចឹងកន្លែងចំណុចពិសេសដែលបងប្អូនត្រូវមើលគឺមើលទៅបើឃើញ
ស្នាមថ្នាំបលៈចឹងឡានហ្នឹងគឺបាញ់បាញ់ថ្នាំអីចុះនៅតបូលមុខតបូលមុខយើងមើលមកទេចឹងខ្ញុំបញ្ជាក់បន្តិចសម្រាប់ឡាននេះគឺតបូលមុខនេះគឺខ្ញុំបាញ់ជួប្រហែលជាមិនចាអាមអូខេខ្ញុំបាញ់ពីជើងវាចឹងគឺអត់បាញ់ដល់លើនេះទេចឹងដោយសារសុកក្រៅគឺវាបន្ទោសដូចតែ330ខ្ញុំនឹងចឹងបងប្អូនអើយ330ខ្ញុំនេះខ្ញុំគឺបន្ទោសមិនចេះប៉ុន្តែអានេះដោយសារខ្ញុំຕົកដោយសារវាតិចតួចតែតបូលគ្រប់ម៉ាស៊ីនណាព្រោះនេះវាយើងបន្ទោសចុងនឹងរៀងខ្លាំងពេកចឹងខ្ញុំក៏សម្រាប់ចិតបាញ់បែរជាមកចាអាមបាញ់មកជុះមកប៉ុន្តែសម្រាប់តបូលនេះគឺមកលើនេះគឺថ្នាំលូស៊ីនអស់បងប្អូនចឹងខ្ញុំទនីជូនគឺលើនេះគឺថ្នាំលូស៊ីនអស់ចឹងឡាននេះគឺបញ្ជាក់មកគឺបាញ់តបូលគ្រប់ម៉ាស៊ីនបាញ់តែមកកណាត់បន្តិចជុះចុងតបូលហ្នឹងបន្តិចទេប៉ុន្តែសម្រាប់កាងយើងអត់និយាយទេចឹងកាងគឺវាឡាន100វាស្ទើរតែ100ឡានហ្នឹងចឹងគឺកាងវាបាញ់ចឹងបញ្ជាក់ថាព្រោះ08មួយគ្រឿងនេះគឺទឹកថ្នាំគឺនៅស៊ីមចុះយើងហៅថាមួយចុំបានព្រោះកាងយើងអត់និយាយហើយតបូលគ្រប់ម៉ាស៊ីនហ្នឹងខ្ញុំបាញ់ជុះហើយខ្ញុំចាក់អាមឯងចឹងនេះគឺជារបៀបមើលទឹកថ្នាំឡានព្រោះប្រសិនមកបងប្អូនចង់ទិញបានឡានស្អាតដែលមានទឹកថ្នាំស៊ីមយកទៅប្រើចឹងគឺបងប្អូនចេះរបៀបតែខ្ញុំចែកម្លែកមិញទៅបងប្អូនទិញបានស្អាតហើយព្រោះឡានដើមពិតសបោពណ៌សអីហ្នឹងហើយតម្លៃធូរប៉ុន្តែបងប្អូនមើលទៅវាអាចច្រាស់វាអាចស្ទើរទឹកថ្នាំអញ្ចឹងទៅអូខេអរគុណច្រើនសម្រាប់ការតាមដានវីដេអូខ្លីរបស់ខ្ញុំជួបគ្នានៅវីដេអូបន្តទៀតអរគុណជម្រាបលា